់គ្នាដែលចូលមកកាន់ Channel Mr. សុផាតបាទដែលឥឡូវនេះគឺមានព័ត៌មានថ្មីទៀតហើយគឺគេចង់និយាយបាទបាទឥឡូវនេះគឺកម្អួយខាតពីយូរគឺចូលទៅក្នុងសាច់រឿងតែម្ដងបាទបាទនៅក្នុងចំណងជើងគេបានដាក់ថាមើលហើយចង់ក្តៅខ្លួនបាទផាន់ខេតស្លៀកឈុតបិកានីលេងទឹកសមុទ្របាទប្រហែលជាមានការលាក់បាំងអីហើយមិនដឹងតោះកម្អួយខាតពីយូរយើងចូលទៅមើលទៅអានអត្ថបទទាំងអស់គ្នាបាទនៅក្នុងអត្ថបទគេបាននិយាយថាមើលហើយចង់ក្តៅខ្លួនផាន់ខេតស្លៀកឈុតបិកានីលេងទឹកសមុទ្រមានប្រជាជនខ្មែរយើងជាច្រើនអ្នកជាពិសេសសុភមនារីដែលជាអ្នកគ្រប់គ្រងរឿងភាគរបស់ប្រទេសថៃដែលក្រោយគ្រប់ក្រោយក្រុងតំណៃជាតួឯកស្រីនៅក្នុងសង្គមសិល្បៈអស់រយៈពេលមិនក្រោមពី10ឆ្នាំទេបាទសម្រាប់តារាសម្ដែងស្រីមុខស្រទន់មានមន្តស្នេហ៍កញ្ញាផាន់ខេតដែលបច្ចុប្បន្ននេះនាងក៏កំពុងតែទទួលបាននៅប្រជាប្រិយភាពយ៉ាងខ្លាំងពីសំណាក់អ្នកគ្រប់គ្រងរបស់ខ្លួនមិនខុសពីពេលមុនឡើយបាទវ៉ាវបតិសាជីមែនតើមកឥឡូវមកអានខាងក្រោមទៀតបាទបាទគេបាននិយាយថាបាននិយាយបន្តទៀតថាហើយអ្នកដែលនិយមតាមដានពីជីវិតជាប្រចាំថ្ងៃរបស់តារាសម្ដែងស្រីរូបស្រស់ម្នាក់នេះនៅលើបណ្ដាញ Instagram ច្បាស់ជាបានជ្រាបច្បាស់មិនខានថាជាទូទៅកញ្ញាផាន់ខាត់អឺសំទោសកញ្ញាផាន់ខេតមានភាពមមាញឹកច្រើនក្នុងការលេចមុខក្នុងកម្មវិធី Event ធំធំជាបន្តបន្ទាប់បាទបើសិនខ្ញុំអានអង់គ្លេសកន្លែងណាមួយមិនសូវជាច្បាស់ទេគឺសំខាន់តែពីទូផងបាទបាទឥឡូវនេះសូមទៅតាមដានអ្នកគ្នាទៀតតទៅមុខទៀតបាទគឺថាមិនថាទៅក្នុងប្រទេសនិងក្រៅប្រទេសនោះទេបាទចុះអង្គក្រោមទៀតក៏ប៉ុន្តែទោះបីជាមានកិច្ចការរវល់យ៉ាងណាក៏កញ្ញាផាន់ខេតមិនភ្លេចយកពេលវេលាសម្រាប់លំហែកាយដែរដោយនៅថ្ងៃនេះនាងព្រមទាំងគូស្នេហ៍សំណប់ចិត្តបានបណ្ដាគ្នាទៅដើរលេងកំសាន្តនៅមាត់សមុទ្របាទយ៉ាងរ៉ូមែនយ៉ាងរ៉ូមែនទិកយ៉ាងរ៉ូមែនទិកបាទទន្ទឹមនឹងនេះកញ្ញាផាន់ខេតក៏បានបង្អួតសម្រស់នៅក្នុងឈុតបិកានីពណ៌ទឹកក្រូចយ៉ាងចាំងចែងធ្វើឲ្យគេឯងតាមសម្លឹងមើលហើយព្រមទាំងអ្នកគ្រប់គ្រងក៏សរសើរថាឈុតហែទឹកដែលនាងស្លៀកមួយណាក៏តាក់ទាញដែរបាទនឹងមិនសិចស៊ីជ្រុលហួសហេតុពេកទេស័ក្តិសមឈ្មោះអាយដលរបស់អ្នកគ្រប់គ្រងខ្លួនពិតពិតបាទបានមើលរូបហើយទៅបាទវ៉ាវបច្ចាខប់ខំមកគេមែនបាទឥឡូវចូលមកក្រោមទៀតអូប្រហែលជាអស់ហើយបាទបាទអស់ហើយអស់ទៅហើយអស់ទៅហើយបាទបាទព័ត៌មានគឺមានតែប៉ុណ្្នឹងទេបាទបាទហើយសូមជួយ subscribe នៅ channel របស់ខ្ញុំផងដើម្បីហើយចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូឬក៏ព័ត៌មានថ្មីថ្មីទៀតបាទបើគ្រប់ត្រូលសូមជួយ subscribe ហើយជួយ like ផងបាទ
ហើយសូមអរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកទស្សនានៅវីដេអូរបស់ខ្ញុំបាទសូមអរគុណ។